អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីលៀងចាន់ឡាថ្ងៃនេះសូមបញ្ចេញហើយព្រោះថាលើលោកនេះគ្មានអ្វីជាអាចកំបាំងទេប្រិមមជាច្រើនប្រកាសជាស្គាល់ហើយនៅកញ្ញាលៀងចាន់ឡាដែលជាអតីតបេក្ខជនប្រឡង Exfighter Cambodia រដូវកាលទី1ដែលបានធ្លាក់ការប្រឡងកន្លងមកក្រោយពីធ្លាក់លៀងចាន់ឡាធ្លាប់បានល្បីខ្លាំងចំពោះការជួយឧបត្ថម្ភគ្រប់គ្រងពីសំណាក់មហាជនជាច្រើនផងនោះដូចជាការកែសម្ផស្សជាដើមក្រោយស្ងាត់បាត់មុខមួយរយៈពេលនេះលៀងចាន់ឡារវល់ការងារផ្ទាល់ខ្លួននិងជាប់ការងារជាច្រើនបន្តបន្ទាប់មិនសូវបានចេញមុខនោះទេតែយ៉ាងណាមិញក្រោយពីស្ងាត់អស់មួយរយៈពេលធំស្រាប់តែពេលនេះលៀងចាន់ឡាបានចេញមុខម្ដងទៀតក្នុងគណនី Facebook របស់ខ្លួនដោយបញ្ចេញសម្រស់របស់ខ្លួនថែមទាំងបង្ហោះរូបស្រស់ស្អាតរបស់នាងនិងនិយាយថាសុំចាញ់ហើយអត់លាក់ទៀតទេព្រោះថាលើលោកគ្មានទេអាចកំបាំងមែនទេបងប្អូនដែលតាមរយៈរូបភាពនេះដែរបង្ហាញឲ្យឃើញថាលៀងចាន់ឡាចង់បង្ហាញស្នាមសាក់នៅលើដើមទ្រូងរបស់នាងដែលភ័យច្រើននាងមិនចង់ឲ្យមហាជនបានឃើញនោះទេក្រោយពីបានបង្ហោះរូបអស់ទាំងនេះហើយអ្នកគ្រប់គ្រងលៀងចាន់ឡាក៏ដូចជាប្រិមិត្តជាច្រើនក៏បានចាប់អារម្មណ៍ទៅលើរូបរបស់នាងដោយមានអ្នកខ្លះចូលខមមិននិងសរសើរមិនដាច់ពីមាត់ហើយក៏មានអ្នកខ្លះទៀតបញ្ចេញមតិរិះគន់ផងដែរចាយើងឃើញថាលៀងចាន់ឡាពីមួយថ្ងៃទៅមួយថ្ងៃគឺកាន់តែលេងខ្លួនស្អាតទៅស្អាតទៅគឺខុសដាច់ស្រឡះតែម្ដងពីពេលមុនជាពិសេសនោះនាងក៏បានបង្ហោះរូបថតពីសន្លឹងដែលនិយាយថាបញ្ចេញហើយលើលោកនេះគ្មានអាចកំបាំងទេដែលចង់បង្ហាញឲ្យឃើញថានាងមានស្នាមសាក់នៅលើទ្រូងចាហើយតកតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា